និយាយពីថាសាច់ក្រកគាំងនេះល្បីយូរហើយតែទើបតែបានកំងយកមកញ៉ាំទេបងប្អូនដោយសារតែអូ Facebook ទៅអូអត់ផុតហ្មងនិយាយទៅឃើញគេញ៉ាំតំណងខ្លាំងពេកអញ្ចឹងហើយក៏កំង1គីឡូយកមកសាកញ៉ាំទៅដោយសារតែល្បីយូរហើយអញ្ចឹងហើយគឺថាចង់ដឹងរសជាតិណាបងប្អូនមានអីឆ្ងាញ់របស់គេមែនហើយជ្រក់គេក៏ឆ្ងាញ់ដែរនិយាយទៅគឺខ្ញុំទិញសាច់ក្រកកាំងនេះចំនួន1គីឡូបងប្អូនគេថែមជ្រក់ឲ្យមួយកញ្ចប់តែបើយើងទិញ2គីឡូគឺគេថែមជ្រក់ឲ្យ3កញ្ចប់អញ្ចឹងណាអញ្ចឹងហើយខ្ញុំកំងតែ1គីឡូទេបងប្អូនហើយគ្រាន់តែយកមកដល់ភ្លាមគឺខ្ញុំហែកយកដាក់ចៀនតែម្ដងអត់ចាំយូរទេតន់ចិត្តឃ្លានអញ្ចឹងណាហើយមួយកញ្ចប់នេះមាន11ដុំខ្ញុំចៀនតែ6ដុំទេហើយពេលចៀនគឺយើងអត់ដាក់ខ្លាញ់ទេយើងចាក់ទឹកអញ្ចឹងមកទុករងាស់ទៅរួចហើយយើងមកចាក់ជ្រក់ឲ្យហើយណាបងប្អូនទ្រាំតែសាច់ក្រកឆ្អិនគឺថាតេះជ្រក់ចង់អស់ហើយបងប្អូនហើយដោយសារជ្រក់នេះគឺឆ្ងាញ់របស់គេមែនហើយឥឡូវនេះគឺថាសាច់ក្រកយើងបានចិត្តឆ្អិនហើយនេះបងប្អូននិយាយទៅគឺខ្ញុំអត់មានដាក់ខ្លាញ់ទេគឺដាក់តែទឹកនឹងទេហើយឥឡូវហ្នឹងគឺថាចេញខ្លាញ់មកច្រើនមែនតើបងប្អូនហើយម្ដុំម្ដុំគេហ្នឹងគឺថាធំរបស់គេមែនបងប្អូនហើយញ៉ាំពីបេដុំអីចង់ឆ្អែតដែរម្នាក់ឯងពេលយើងចៀនឆ្អិនចឹងទៅមើលទៅឡើងក្រហមល្អមែនតើសាច់ក្រកគេគឺថាសុតល្អមែនតើបងប្អូនឡើងធំសាច់គោហ្មងហើយមានរសជាតិផ្អែមឆ្ងាញ់ខ្លាំងមែនតែននិយាយទៅល្បីដូចគេល្បីមែនបងប្អូនឆ្ងាញ់ហើយខ្ញុំមិនត្រឹមតែញ៉ាំលេងទេណាបងប្អូនខ្ញុំញ៉ាំជាមួយបាយទៀតដោយសារតែយកមកហ្នឹងគឺពេលល្ងាចហើយអញ្ចឹងទៅខ្ជិលធ្វើម្ហូបមានណាដាក់ញ៉ាំជាមួយបាយតែម្ដងទៅតែមានអីឆ្ងាញ់របស់គេមែន។